ໃນព័ត៌មានកិ ਲਾ បន្តទៀតគឺជំហានដំណំនៃគម្រងរវាងវិតាល់ជាមួយនឹងអាស៊ានប៉ារ៉ាហ្គេមបានផ្ដល់ជូននៅតាមវិការនិងសម្ភារៈវឹកហាត់ក៏ដូចជាសំលៀកបំពាក់ជូនទៅដល់កីឡាករកីឡាក្រានីបាល់ស្ទះអង្គុយនិងបាល់ស្ទះជារដ្ឋនៃគណៈកម្មាធិការជាតិប៉ារ៉ាលីមពីកកម្ពុជានៅក្រោមកញ្ចប់បូរេប្រទាននៃមូលធិ25រៀលដែលជាការបរិច្ចាគរបស់អ្នកប្រើប្រាស់ទឹកពិសាវិតាល់រីការលំអិតដោយគុណស្រីណុច អេដាមជីវាសនាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិបារ៉ាលីមបិកកម្ពុជាបានមានប្រសាសន៍កោតសរសើរនៅគំនិតរុីបដំក្នុងការគ្រប់គ្រងរបស់វីតាល់ជាមួយកីឡាករកីឡាករនីបារ៉ាហ្គេមក្នុងអំឡុងពេលវឹកហាត់ត្រៀមសម្រាប់ការប្រកួតដែលនឹងខិតចិត្តមកដល់នេះពេលឆាប់ឆាប់ខាងមុខនេះអេដាមអគ្គលេខាធិការបន្ថែមថាក ਾਇ វិការនៃការចូលរួមរបស់វីតាល់នាពេលនេះបានបង្ហាញពីសាមគ្គីភាពក្នុងការគ្រប់គ្រងយ៉ាងពេញទំហឹងនៃវិស័យឯកជនដែលជាកម្លាំងចលករនៃសេដ្ឋកិច្ចចូលរួមគ្រប់គ្រងដល់កី គោកកាករនីរបស់យើងនៅក្នុងការវឹកហាត់ត្រៀមប្រកួតនឹងយកចេញជំនះជួនជាតិមាតុភូមិរបស់យើងលោកហេងវណ្ណស័ក្តិប្រធានប្រតិបត្តិការធររក័យក្រុមហ៊ុន One Fraternity Vital បានបញ្ជាក់ថាគោលបំណងជារួមនៃការរៀបចំកម្មវិធីពេលនេះគឺបង្ហាញពីការគ្រប់គ្រងរបស់ Vital ក្នុងនាមជាវិស័យឯកជនក៏ដូចជាប្រជាជាតិផ្នែកគ្រប់រូបដែលមានមោទនភាពក្នុងការធ្វើជាម្ចាស់ផ្ទះនៃប្រតិការកីឡា Zigam លើកទី32និងកីឡា Asian Para Games លើកទី12លោកហេងវណ្ណស័ក្តិបន្ថែមថា Vital ក៏ទទួលបានការទទួលស្គាល់ជាដៃគូគ្រប់ត ដោយមតកៈនៃយុទ្ធនាការ Beyond the Game នៃសហភាពសហព័នយុវជនកម្ពុជាដែលហៅកថាសសរយកនៅក្នុងការចូលរួមផ្សព្វផ្សាយការ Satose Game 2023ជាមួយការចេញសម្បក Labé Sigame រចនាឡើងយ៉ាងពិសេសសម្រាប់ព្រឹត្តិការជាប្រវត្តិសាស្ត្ររបស់កម្ពុជានាឱកាសនោះដែរតំណាងក្រុមហ៊ុន One Fraternity Vital អញ្ជើញគណៈប្រតិភូកីឡានៃគណៈកម្មាធិការជាតិបារ៉ាលីមបិកកម្ពុជាធ្វើទស្សនកិច្ចរោងចក្រផលិតទឹកពិសា Vital ក្នុងគម្រោង តាជ moy asian para game នៅបារិបចាំឡើងនៅក្នុងគោលបំណងបង្ហាញការគ្រប់តរនិងសេចក្តីស្រឡាញ់ចេញពីបេដងនៅក្នុងស្មារតីខ្មែរតែមួយពីវិតាតាមរយៈការចូលរួមគ្រប់តរជាសម្ភារៈនឹងថាវិកាដើម្បីជួយស្រាវដល់តម្រូវការចាំបាច់របស់បងប្អូនកីឡាករកីឡាករនេះដែលកំពុងវឹកហាត់យ៉ាងសកម្មសម្រាប់ត្រៀមប្រកួត Asian Para Game នៅពេលខាងមុខនេះ